But I broke like fuck so. Okay. ដាក់ note ទីផ្លោកដើម្បីផ្លោក load notification ពោះអត់អូខេវាអត់ចេះឆែកស្មៅមួយនេះនោះទេនេះជា technique cyber មួយដែលលើលោកគ្មានដឹងលើកលែងតែ ice frag ប៉ុន្តែ technique នេះបើសិនជាសុំបញ្ជាក់បើសិនជាគ្នាយើងវាយគេខ្ទប់ប៉ម level ដបងចេះអញ្ចឹងគេឆោតនឹងប៉មអញ្ចឹងគេនឹងឃើញយើងដើរចូល cyber តែគេនឹងឆែកស្មៅនេះអ្នក fighter គេស្មៅនឹងពងឆែកស្មៅនេះប៉ុន្តែគួរឲ្យសោកស្ដាយសុំសរសេរអសដាក់អេកំណត់ចិត្តខ្ញុំខ្ញុំត្រូវការដើរចេញពីបើមួយចៃអត់ប៉នេះចោះចិត្តខ្ញុំវិញណាអឺអឺឃើញអត់ឃើញអត់អូអត់ឃើញលួចលោអស់អរប្រម្លែងខ្ញុំអញ្ចឹងអ្នកគ្នាគេឈរនឹងប៉មនេះគេឃើញយើងលួចលោអស់បាត់ហើយដាក់លេខសៅងែចាំអញបិចូលសៅណៃហ្វិចឲ្យទៅពេលឲ្យដើមម៉ាស៊ីប៊ឺមកឲ្យដើមម៉ាស៊ីប៊ឺមកពុកម៉ែអញចូលសៅណៃហ្វិចឲ្យមក3 2 1ចូលម៉ាស៊ីប៊ឺគីមីនូកោនីកោឈីម៉ាអ៊ីឈីណូណាទីហើយចង់ស៊ីប៊ឺខោពូវិញហើយមកតាមពូស្មានមិនខោមកចូលជួយវាយប៊ឺខោមកណាណែឯងបាក់អឺមែនចង់ស៊ីបើខំពូពូដឹងនេះគ្នាពូដឹងនេះគ្នាពូដឹងនេះគ្នាស្មៃយកបើតើយ៉ាងម៉េចកុសតានចប់បាត់ហើយយកបើបានតែតលេងឋានយំរីបាត់ហើយនេះរបស់និយាយបិណ្ឌភ្នែកតាមមួយផ្លែឃើញសើតัวផែនដីមើលឆ្លុះដល់ក្រយៅថាលែនស្លុតចង់គិតអីឈប់មិនបាច់និយាយអ្វីក៏អាយហ្វ្រុកដឹងពេលដែលលុយស៊ីបើអ្នកត្រៀមដៃទប់លំនឹងមិនបាច់ខំប្រឹងឃ្លីលែនមិនអោយលឿនអ្នកឃ្លីយឺតនៅតែឃ្លីយឺតអ្នកឃ្លីលឿនមកដូចពូក្រឿនអូខេខែយកចង់ធ្វើអីក៏អាយហ្វ្រុកដឹងនេះគ្នាវាយបើឃើញហើយស៊ីបើខំវាយទៀតតែម៉ានិយាយជីជីអបរាយមើលឡូចូលចង់លេងជាមួយអាយផ្លោដាក់លេខវាយវាយតែម្ដងដាក់លេខវាយវាយវាតែទៅងប់ដាក់លេខវាយវាយវាតែស្លាប់ជីជីរយភឿនចូលចូលសូសូ you know who i am គុំសំចាប់មួយហើយណាពូធ្វើខែលប៉មអាកូននេះ fair flick ដាក់ skill ទី1ឈប់ឲ្យឯងនៅក្នុងប៉មដាក់មកដៃទៅណាមីសេខ្ជូនឲ្យណាចេញមុនយកយោយោកំលេចជាមួយនឹងអាយហ្វ្រុកណាមីសូសែតវ៉ាវរ៉ៃផសគូនេះណែជីជីអបរៃមើលអូគុំចង់មកលេងចង់មកវាយជាមួយនឹងអាយហ្វ្រុកវាយតរតែម្ដងវាយប៉មឯងវាយអ្នកទៀតវាយទាំងចដោចចតែជួយយាយលេងឯងស្មាតទៅទៅយាយយាយអូខេនិយាយលេងពោះអត់សុខគេណាអូខេបងអត់ប្រមណៃយកមីធ្វើទេឈរលេងអស់កូនចៅហ្វាមឯងមិនឈរលេងនេះមានឈួតឈរដងហាមចៅថ្ងៃអេចៃអូខេក៏កូនចៅកូនចៅកូនចៅស្ដាច់រ៉េបអីរ៉េបអីមិនរ៉េបអីទេចេះជ្រៀងជ្រៀងតាមគេតាមអីឲ្យបានអ្នកគ្នាសោយហ្នឹងអូខេខាយកបើខៀវកែទៀតហើយនេះដល់បាននិយាយបាត់ភ្នែកតាមវាផ្លែឃើញទៅផែនដីមើលទៅដល់គេថាលែនសោះចង់វាយបើខៀវឈប់មិនបាននិយាយអ வை ខ្ញុំដឹងពេលដែលខ្ញុំចាត់ថា invade មានចាំងក៏អ្នកខំប្រឹងចូលមកវាយជាមួយនឹង i frog ពេលដែល i frog ចូលទៅអ្នកគ្នាចាំតែស្មៃទៅចូលមកភ្លាមភ្លាមវាយវាទៅតែម្ដងណាដាក់លេខ cc ភ្លាមបន្លឺទៅដល់ទីចាំលេខចាំដងវាយចាំមកវាយជាមួយនឹង i frog ដាក់លេខវាយវាយតែម្ដងក៏មកចាំវាយជាមួយនឹងឈូតើគាត់ឯនឹងទាត់យើងបានដែរឬទេវាយលែនស្លុតលែនស្លុតដាក់ស៊ីបើខៀវយើងចោះហេតចៃលេខនេះដែរចោះហេតដាក់តកាំងបើខៀវយើងនេះដល់បាននិយាយចោះហេតដែរចង់ស៊ីបើខៀវអត់មានទេអានឹងចូលកាន់នឹងគ្នាដែរស្មាននឹងលែនស្លុតចាំចូលស្មៃបើតើស្មៃបានដែរទេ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 មិនបានទេលែនស្លុតដើរមកកណ្ដាលវិញទាំងទឹកមុខក្រៀមក្រំក៏ដូចចំណាក់មួយជាប់ជាប់ស្គីទី2បោនស៊ីងបលខ្ញុំវាយដៅនេះគ្នាឈូសង្ឃឹមដើម្បីប៉មគ្រាន់ដើម្បីការប្រែជោគស្នាហ្គេមនេះមិនអាចបាននោះទេគ្រាន់តែប៉មមួយមិនអាចធ្វើឈូសឆ្នាំវិញនោះទេជួបគ្នាមួយតនស្មាញ៉ាំលវ៉ែ5កលវ៉ែ5នេះគ្នាមិនហ៊ានវាយនេះគ្នាឈូសបានត្រាំតដៅចេញនេះគ្នាងេះអេអេអេបិណ្ឌភ្នែកតែមួយផ្លែឃើញសត្វផែនដីមើលធ្លុងដល់ក្រយៅថាធីមគេចង់គិតអីឈប់មិនបាច់និយាយអូអេមិនបាច់និយាយមិនបាច់ខមមិនអូវ៉ៃក៏ខ្ញុំដឹងពេលដែលខ្ញុំស៊ីបើអ្នកត្រៀមដៃទប់ដំណឹងហើយខំប្រឹងយក3សិភើមកកាត់អ្នកលេងអននៅតែលេងអនអ្នកលេងខ្លាំងគេឡើងមកតិច choice អរេយ៉ាងនិយាយលេងជិងលេងប៉ះពាល់ដល់គេកំកែកំកានអូខេខៃយកប្រមលេបើជិលេងបានល្អមែនតើសំសាបែអាយហ្វ្រុកនឹងតែម្ដងអូខេគ្នាបកគេលុយ2200លុយ2000គាត់នឹងណែគ្នាគេស្មាននឹងដើរមកទប់ក្រោមតែខ្ញុំក៏ដឹងនេះគ្នាទប់ក្រោមពីនេះរវាងដេនស្លូនឹងឈូមិនមែនទប់ក្រោមទេស្មាននឹងពងតារនេះស៊ីបិតងហេដេនស្លូនប្រៃអាយ៉ាដើរបងជាងអូខេខៃយកកូនចង់ស៊ីយើងអូចង់ហ៎មែនអូខេអូខេតតដល់ប៉មអត់ជួយវាយនឹងនេះប៉ោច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 តតដល់ប៉មអត់វាយនឹងតតមកជើងអឺអត់ដល់ប៉មទេអឺអាគ្នាពីរនាក់មែនតែទេបងអាទី1គ្នាដែរឲ្យតាមស្មៃស្លូហ្វ្លិកមួយទៀតអូស៊ីបានជាលទ្ធផលប៉ុន្តែអស់ពីខ្លួនតែម្ដងអូខេដោយសារតែយើងអឺដែរហ៊ានឆយគេវាយមួយពីរឥឡូវគេវាយងាប់មែនភ្លឺហ៎អូខេដាក់នេះយើងចូលពេកយម៉ែហ្គេមខំបាត់បើឃ្យូបើអីគេមកកណោអំអំយើងឡើងទៅលើវាយអំអំគេអំអំគេវាយងាប់លុយគេលើយើង300ចាប់អមអមមួយមួយអាខំផឹងលេងណាមុំស៊ីបានបើខៀវគេពីដងអាមិនលេងលិសោចវើយមិនចេះអគុយជ្រៀងជ្រៀងស៊ីបានបើខៀវគេវើយខំផឹងលេងណាពីប៊ីអាកូននេះអស់ flick ឯងនៅជួកុយទៀតពូម៉ាក់ពូម៉ាក់ឯងមិញ flick ស៊ីយើងហ៎អូខេជួសសល់ទី2មួយអឺជួសសល់ទី2ស្ដាយអឺមានតាទីគ្នាដែរជីជីមានគេកាលគ្នាយកមានគេកាក់នោះទេបើខៀវទៀតអត់បងប្អូន
Invite enemy jungle ទៀតហើយ Invite enemy jungle ទៀតហើយ Let's go អូខេកុំអាកូននោះបានបើជួនជាមួយនឹងអាចាបមួយកោបស្រីមែនតើដាក់មស្តានៅកូននោះអាងហ្វ្លិកជីជីបានបើហើយពិតជាសบายចិត្តខ្លាំងមែនតើខ្ញុំសบายចិត្តអស់ជាមួយគាត់សบายអស់ជាមួយគាត់អបរមឡាយអូយអាណាត់ឡែនស្លော့ខ្លោចចិត្តបងនេះគាត់បានបើហើយអស់ជាមួយគាត់បងប្អូនជីជីកំសត់ជាងជប៉ុនទៀតអូខេທາງជប៉ុនតួក្រក្រមានកៅអៅពាក់គាត់ក្រតមានបើស៊ីអូខេមួយមួយអបរមឡាយគាត់បានបើអីហ៎ខាឌីជេម៉ែបងហ៎អញឆ្លើយអូខេខារីជីម៉ៃអើយបោះសក់គេអាស់ហ្គេមីងហាហើយឆ្លួយអូអូយ៉ាគ្នាយើងខ្លាំងផ្លូវកណ្ដាលនិងផ្លូវក្រោមតែខារីនៅផ្លូវលើនោះចាប់ដើមជីម៉ៃគ្នារបស់យើងមកហើយអូខេខារីពងជោកុយមួយមួយអាប៉ាក់នោះពងជោកុយដូចគ្នាមកក្បាច់មកចេះម៉ានទៅមកហើយនឹងមកអូខេឈូមិញសំលេងយើងមកផ្លែតអីគេឈូមកឡងនេះខ្មោចហ៎ជួលលុយ2500លុយ2800លុយឈឺ100លុយដាក់ឈឺមួយតៃសិនពីរតៃបោកមកទី3 4អូខេមកជើងវិញងាប់អត់ចូលប៉មកដល់ចូលនេះគ្នាដល់សាតលូតក្បាលតោឈឺដល់នេះសៅងាខ្លាំងមែនតើសាមកជើងលុយក្បាលតោអូខេស្មាឈឺទៅនោះខំដាក់ស្គីកិច្ចខំដាក់ស្គីតាមស្ទាយរកគាត់កិច្ចងាយថាគាត់ជួលស្គីទី2 CP ស៊ីចកែហ្មងបាទឈឺស្គីទី2ទៅហ្នឹង3លាន IQ ទៀតងេះអេអេអេចូលវីដេអូត្រូលគ្មានបញ្ហាដូចនឹងដែរគ្នាគេលុយអូចើយ4500អ្នកគ្នាយីមែនណាហ្គេមនឹងអានចាញ់ភាគរយច្រើនអានចាញ់ទី1ឈូលេសបានល្អនៅទេយើងកាងក្រុមបានទី2លេស slot យើងកាងបើគេគាត់ជាប់ទី3អ្វីដែលយើងបារម្ភគឺខាតអើលោកខ្លាំងមែនតើចោលហេតអញស្លាញ់ឲ្យពេកវាដោអពុំមកឲ្យប្រោដូចគ្នាអញស្លាញ់នឹងគ្នាដែរយកជីរៀបកាមកអូខេជួយឈ្មោះណាប៉ានេះក៏ដឹងយ៉ាងនឹងស្មៅដូចគ្នាដែរហេឡូដាក់មកតៃអាយ៉ាបាត់វាយចើមួយមកតៃពីតៃបុកមកអល់ទីមេតប៉ូចកាប់ស្រីដាក់លងដូចគ្នាដែរកាប់ទ្រីអូខេលើយើងចុយនៅតែចាញ់អ្នកគ្រូខារីនឹងដល់ទៅ1500លុយបងប្អូននិយាយមែនណាគ្រាយើងខ្លាំងផ្លូវកណ្ដាលនឹងក្រោមតែខារីគេល្អខារីគេ farm លឿនខារី spell purify ខារីលុយ4800ទោះបីជាងាប់ម្ដងមិត្តយើងប្រណូ2បោះខ្ញុំដឹងថាគាត់លេងមិនទេគ្នា supporting ពាក់រោមទាំងអស់ប៉ុន្តែគាត់ក្រអូខេខ្ញុំជាមលេង hero ខ្ញុំឲ្យបាន100ពិន្ទុតែអ្វីខ្ញុំបារម្ភគឺខ្ញុំនៅតែបារម្ភថាគ្នារបស់យើងមិនបានលេតកើតចឹងប្រណូឲ្យនឹងប្រណូដែលដើរលេង2បោះអូខេវ៉ៃឈូលេងអីយ៉ាមួយជើងអូវ៉ាវមួយជើងប៉ងប៉ាំងប៉ោងអូខេម្នាក់ពាក់កណ្ដាលជើងចូលមកទៀតជើងចូលមកទៀតចូលមកទៀតចូលមកទៀតលក់ចោលភ្លាមតែម្ដងដោយសារតែចង់វាយឈឺឈ្នះបាច់ទុកចង់ក៏ដូចនឹងដែរឈូសស្មាននឹងនៅស្មៅចាំទាត់ខ្ញុំមួយជើងជួមានហ្វ្លិកដែរទេខ្ញុំនឹងឆាឡែងឈូជាមួយនឹងការឈូស្គីទី2ហ្វ្លិកឲ្យតាន់ខ្ញុំវាយសັດបៃតងអត់តាន់ដូចនឹងដែរជីជាប្រម្លាឈូរៀនឆាឡែងខ្លួនឯងជាមួយនឹងការចូលមកដូចនឹងដែរឈូនឹងចាំនៅក្នុងស្មៅកំពុងតែគិតអីឈឺអូខេឈូទៅដល់កណ្ដាលវិញជីជាប្រម្លាដោយសារតែក្រុមហ៊ុនអ៊ីតាលីផ្នែកលេខ្ញុំនឹងអាយហ្វ្រ៉ុនទេបុកអាល់ទីមេតចូលនៅក្នុងនេះដែរកូនចាក់ឈ្មោះជួយទាត់បាល់ប៉ាងកោសនេះតែឈូចាំតរមកយើងម៉ាំងនេះជួយ Defy អត់ទេជាប់ចាំ support ជើងខ្លីដៃឆៅលេងមិនបានល្អទេជីជាប្រម្លាដោយសារតែឈូលេងញ័រដៃជីជាអបរៃមើលទាត់ចាំ support បាត់ហើយបុកមួយផាំងណាស់កោសនេះតែបុកមកអាល់ទីទាត់ណាស់ទាត់ទៀតបាយមកវិញលេអេដើម្បីស៊ីគេមួយហើយដើម្បីធ្វើបាបខ្លួនឯងយ៉ាងនេះទុកខ្លួនឯងមានវិសមកាលខ្លះមកអូខេកូនតាមស៊ីយើងជាមានមកកំពុងតែបំណងណាតាមដាក់ skill យើងទៀតជីជាអបរៃមើលដូចដែលបាននិយាយអូជួយមកគ្នាបងយើងពងឆ្លោះគ្នាមួយគ្នាមកគេអាកូននោះវាដាក់អសហាទៅហាមកតែអាមកឆ្លោះគ្នាមួយអាចោះហេតអាចោះថាឯងជួអីមុននឹងឯងទៅស៊ីហើយវាយមួយ3អូនអូគេវាពងអួតគុណសម្បត្តិគ្នាអូខេយើងអាចជួបជ្រូបងប្អូនអីយ៉ាប៉ែនចាំស៊ីយើង1111អូខេបាត់ប៉ែនឹងឆឹងជីជីគ្នាយើងវាយគ្នាកណ្ដាលបានល្អមែនតើប្រមូលឡាយអែមល្អចូលទៅស៊ីគ្នាទៅហើយមកល្អខ្លាំងមែនតើស្មានខារីល្អខ្លាំងមែនតើសេងឈូនអ្នកនរអស់គ្នាជីជីទីមកយើងលេខបានល្អមែនតើកុំឲ្យមកគ្នាបើយើងនូវហ្វីតគេលុយបើយើង5100ចាញ់លេខគេ1300ទេយើងបោះពំក្រៅមួយទៀតដើម្បីគ្នាបើយើងបានលុយបានសេដ្ឋកិច្ចមកវិញកោសស្រីមែនតើកូននេះចាំស៊ីគ្នាបើយើងបានមួយគ្នាដែរគ្មានបញ្ហាពំគួរតែបាច់បុកទៀតដូចគ្នាដែរគ្នាមកគ្នាកាត់មកតាន់ជាមួយនឹងខែហើយនឹងអត់មកមកគេយើងបាច់បុកពំក្រុមនោះទេអប្រមូលឡាយើងគ្រាន់តែវាយជាមួយកូនចៅរលុយអាកូននេះនៅកណ្ដាលជួកុយហើយយត់ងោអពុម៉ាពូរស៊ីហើយអាក្មួយអីយ៉ាកូននេះជួកុយនៅវាយគ្នាបងយើងទៀតអីយ៉ាជួកុយអាប៊ីប៊ីជួកុយអូខេជំនូកុយឲ្យវាទៅជួកុយនៅញុយគោមរៀបជីជាប្រម្លាយជីបូអូខេអូវាយជីអប្រៃមឡូនិងអប្រូមឡាយដាក់ទៅជាមួយនឹងបើខំនឹងគ្មានខ្វល់វត្តមានឈូនោះទេឈូនៅស្មៅពូរបាយបិតងពិចារណាកំផោះតើគួរមកស៊ីបើខំដែរទេមិនហ៊ាននោះទេជីជាប្រម្លាយឈូនៅស្មៅទេអីប៉ូចអូខេឈួតចិត្តនៅដែរឈូនៅស្មៅហ្នឹងនឹងកំពុងនៅស្មៅមួយហ្នឹងទាត់ឈូអូខេឈូមហាជីរខលតែម្ដងគ្មានបញ្ហាដូចគ្នាបងដែរប្រមឡាយគ្នាយើងចាំបាយគ្នាក្រុមខ្ញុំគួរស្ទិចសញ្ញាថយទីសាគ្នាវិញ្ញាណនៅជុំគ្នាចុយណាត់ជុំនេះហ៊ានវាយគេងាប់បណ្ដាយថែងឆ្លោយពេកអាយ៉ាឈូនៅស្មៅលើនេះវិញឈូឲ្យឈូរបៀបលេងមានក៏ចម្លែកយ៉ាងនេះនៅស្មៅមានក៏ឆ្ងាយម្លេះក្រុមមុនមកឈីជីជីដាក់ស្គីមួយបុកអាទីបញ្ញកវាយឈូតាមដងមកឈូតំមកដូចគ្នាដែរវាយប៉មម្ដងបញ្ញាប់ដល់តាមរដូវកំភៃមើលវាយប៉មនឹងបណ្ដាយនេះរត់ចេញពីប៉មធ្វើអីអូខេស្មៅនឹងគ្នាបើគេងាប់មួយគ្នាបើគេនឹងឡាំបន្ទប់លើតែខ្ញុំនឹងបោះគ្នាយើវាយឡត់តែម្ដងអាកោចាប់បុកអាទីខ្ញុំប
បងគេបុកខ្សល់ដែលរបស់និយាយបុកខ្សល់មិនអាចវាយអាយប្រាប់តងទេវាយលោតយកមកកូនលេសលោតនៅលើក៏ដូចជាគ្នាមកគេនៅផ្លូវផ្សេងទៅទាំងអស់តែម្ដងគ្នាមកគេនៅជុំគ្នាកន្លែងឡោនទេជាការវិភាគ map ដ៏ល្អដោយសារយើងទៀងលេសលោតទៅលើដោយសារតែគ្នាមកគេបានងាប់ឈូរនេះគ្នាមកដែរនេះជាការវិភាគ map ក៏ដូចជាការ control game នេះធ្វើឲ្យគេមិនអាចស៊ីឡោតបានទេចាំដាក់ ultimate យកជាមួយនឹង lot មិនអាចធ្វើបាននោះទេ you watch too much ណាណាវីដេអូនៅក្នុង YouTube ជាជារំលាយ comeback Facebook មកមើល live stream អាយប្រាក់ជីវិតមានន័យមើល live តែមកសាររាល់ថ្ងៃមិនធន់នោះទេដោយរបាននិយាយដោយសារវាយគ្នាគ្រប់ទិសទីគ្រប់ទីកន្លែងគ្រប់ពេលវេលាគ្រប់កន្លែងរសាជាជារំលាយមកលើអូខេដល់ថយមួយសិនខ្មោចគេបាយយើងងាប់យើងបានជាមួយនឹងថាតាស្ពីតនេះគ្នាថែមជាមួយនឹងអាជីវិតពីរមួយទៀតខ្មោចអ្នកលក់ត្រីងៀតមើងងាយអេអូខេលើយើងលើគេមួយហ្គេមវិញហើយយកខ្សែបានមកណាវត្តបើអីគាត់បងគូនឹងសើមអញបដៅអញវត្តបើចេញមកដល់លឿនបោះខ្សែបានមកណាអូខេខៃយោប្រមឡាយើងទីស៊ីបេតុងស៊ីអីលេងលេងសិនទៅចាំឡອດយើងបោកជីជីឡອດយើងស្មើនឹងបកក្រមយើងមកឡើងបកលើនេះគ្នាដែរថែមយើងចូលទៅអ៊ីនវ៉េតជាមួយនឹងគេជីជី fighter ចូលជួយវាយគ្នាទេ fighter បកលើនឹងពីរនាក់តែម្ដងនេះរបាននិយាយឡອດនឹងក្រុមជាការបញ្ឆោតទេយើងបកលើស៊ីបងវេ2អអស់លេងអមេធើទៀតទេជីជីបាយអូខេឡອດនេះប្រហែលជាបានប៉មក្រៅ2ប៉ុណ្ណាតារៃលុយយើងលើគេមកហ្គេមវិញជាវ៉ៃដែលយើងរំពឹងថាឈ្នះហ្គេមនេះស្អាតអឺអាប៉ែនេះចាំមកអឺកុំមាន purify គេចាំបោកយើងប៉ុន្តែគេអស់ purify នេះគ្នានិយាយដៃណាស់បើសិននេះត្រូវមួយគូតែល្អលើតែបាននិយាយគ្នាមកគេមកចូលលេងជាមួយនឹងយើងដែរទេអត់ហ៊ានទេជីជីប្រមឡាយវ៉ៃគាត់ចាំខំយកលុយ go super minion យើងលើសំមួយចុងក្រោយអស់បាត់ហើយស៊ីបើខឿបើលេន slot ទៅកុំឲ្យអ្នកលក់មរះប្រឹងមើងងាយលើតែបាននិយាយបងប្អូន sorry បាត់បាន reply comment សុំដល់ល្ហ្គេមសុំអរគុណអ្នកគ្នាបាន share like stream ដៃចោលថ្ងៃប្រោកយីខ្មែរមកចាំយីហ្វីលីពីនលីបារាំងជាមួយនឹងភាសាអ្នកយល់គឺមកពីភាសាពួកអឺ alien ជីជាកូនស៊ីបើខៀវបានអត់បានយកទៅហើយយកទៅស៊ីបើខំនេះគ្នាដែរស៊ីបើវាយគេបានណាអូនតែស៊ីវាយគេបានដែរឡងជីជាប្រម្លែគ្នាគេមានគេតបលើមើងងាយវត្តមានរបស់ម៉ាសាហោះទៅលើព្រៀងៗតែម្ដងជាមួយនឹងការវាយប៉មលើជាមួយនឹងចោះ headshot ស្មើនឹងពួកវាយបើខំគេដែរទេអត់មានបើខំវាយទេដាក់មកក្លោះមកបុកមកគឺវាយងប់វិញជីជាប្រម្លែដែរបាននិយាយហ៊ានដែររ៉ាហ្វាមកដែរទេឬក៏បុកក្លោះស្គីទី2មកវាយទៅងប់វិញអូខេឈូនេះចិត្តនឹងគ្នាឈូចាំតែងប់នោះទេប្រម្លែ hello ឈូជាងនឹងតាត់យើងមកជើងវិញប្រម្លែដែរបាននិយាយឈូទៅតាមផ្លូវនោះវិញដោយសារតែឈូមិនដឹងថារត់តាមផ្លូវណាដើរផ្លូវទួលព្រមមិនស្គាល់ map ច្បាស់ដោយដែរបាននិយាយរត់ទៅណាក៏ងប់អត់មានអ្វីបោះក៏មិនវាយប៉មលឺខ្ទេចខ្ទីជីជីលុយយើង3900លុយគេ3300លឺលុយគេ600មួយមួយឈាមកាំងគេឈាមតទៀតណាប៊ីប៊ីអូអរគុណអរគុណអ្នកខ្ញុំដែរបងប្អូន sorry អត់បានផ្លាយ comment ហ៊ានដកភ្នែកទៅទីប្រយ័ត្នគេផ្ទះបាយភ្នែកណាបងប្អូនដោយសារតែងាកមើល comment ភ្លាមគឺខ្ញុំបានវិភាគ map ឲ្យបងប្អូនដោយសារតែមួយទៀតឡតទី2 93វិនាទីទៀតកំណត់ជោគវាសនា gaming នេះអ្នកដែលបានឡតទី2នឹង win ក្នុង gaming នេះអញ្ចឹងកំលែងឆោតឡើងជាមួយនឹងការវាយរបស់គ្នារបស់យើងអូខេគាត់នឹងចង់បាន bug kill ដោយសារតែគាត់គិតថា bug kill ជួយគាត់ច្រើននៅក្នុង team fight មួយមួយប្រមាណឡាយជួយវាយគាត់ទៅប៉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 អូខេខៃអេចំអាកូននោះស្មៃអត់បានឡតអាល្បល់យោអូខេស្មៃអត់បានបើច្រឡំស្មៃអត់បានឡតមួយមួយស្មៃអត់បានបើថាទុកបើឃើញឲ្យវាអូខេគ្នាវាងាប់ពីគ្នាគេកជ្រុលបកដាលប៉ុន្តែគ្នាវាអត់ល្ងងនោះទេចុះហេតុនេះឈរនឹងស្មៅចាំស៊ីគេនៅពេលតែគេផ្លេកខ្លួនអាយស្រកកពុតតែព្យាបបកលើដូចគ្នាជីជីរយភឿនចង់វាយគ្នាអូនមែនទេដាក់មួយផាបងាប់3សបាត់បោកទៀតអត់ទេត្រូវបកាច់មកទប់លើលឿនលឿនអូខេអ្នកគ្រូខារីច្បាស់អីសៀងនឹងអ្នកគ្រូអាកូននោះច្បាស់នៅក្នុងនឹងជីជីប្រម្លាយយករិកខជាមួយនឹងពណ៌មកកូននោះជួយជួយវាយមកដាក់ផាតាន់មកជើងមិនអត់នេះមានជីវិតពីរតាន់អឺតាន់អត់បានតទៀតដែលបាននិយាយថាតែញុកវាយ2ទៅនឹង1ជីជីប្រម្លាយអូខេ1លុយយើង10000គ្នាគេ9000យើងលុយលុយគេដាក់តែ1100លុយវិញប្រម្លាយដែលបាននិយាយតែនៅពេលដែលចូលមកដល់10000នេះម្នាក់ម្នាក់គួរតែមានជាមួយនឹងអ្វីគ្រប់យ៉ាងនៅក្នុងហ្គេមនេះពិបាកលេងខ្លាំងមែនតើនៅពេលដែលអញ្ចឹងវាយកូននេះមួយសិនប្រម្លាយបុកអាទីទៀតនឹងដែរបានបើដែរទៀតបានបើនឹងដែរសៀហើយស៊ីបើទៀតជីជីប្រម្លាយមានជីវិត2អត់ឈឺជីជីប្រម្លាយគ្នាយើងមិនដឹងដែរបាំងឆ្មាចោលមកអាទីបណ្ណាណាងាប់ភ្លាមមកអាទីប៉ាំងគ្រាប់ពីជីវិត2មកងាប់ហ្មងមិនចុចឈាមកាត់ទេទី1ទី2គ្នាយើងចុចវាយថែងងាប់អត់សោះឈាមដៃអងងាប់នេះគ្នាដែរកូនណាកន្លោះមកអូគ្នាគេពីរនាក់តែយើងវាយងាប់លែនស្លតហើយវាយស៊ីបើបានទៀតអូខេថៃលែនស្លតដាក់លិសៅងានខ្លាំងមែនតើជាមួយនឹងការលេងជាមួយនឹង Ice Frag BB វាយឡតទៅដេតបាននិយាយវាយឡតវាយឡតវាយឡតអូខេវាយឡតទៅដែរទេគ្មានវត្តមានរបស់ម៉ាសាជាធីមវាយ4ទៅនឹងស្មាតតែគេអត់មានលែនស្លតដូចគ្នាដែរលុយគេចាញ់យក1000គ្មានបញ្ហាលុយស្មាតហ្នឹងគឺគាត់ទៅ full ទាំងអស់គ្នាខ្ញុំគ្រប់លុយលើឲ្យមួយអូខេខ្ញុំអត់តន់យកអាកំភ្លើងផាយទេដោយសារជីវិត2ខ្ញុំ cooldown ហើយខ្ញុំប្រហែលជាទៅ Altina Shield មួយសិនអូខេទិញ Altina Shield មួយសិនចាំជីវិត2ទិញ
3នាទីទៀតម៉ោង9 16នាទីអូខេ9 16នាទីយើងទិញវិបត្តិ2មកវិញបងប្អូនអូខេមួយមួយខ្ញុំយើងនឹងវាយគេពេញហ្នឹងងាប់2ងាប់3ដែលបាននិយាយទីវាយ4តស្មាគ្នាគេមិនអាចវាយឈ្នះខ្ញុំយើងបានទេជីជាប្រម្លែងជីវិត2 cool down ទិញជាមួយនឹង Altinasial មកសិនបន្តមកចាំទិញជាមួយនឹងភ្លើងផែតាមក្រោយក៏មិនតន់យើងពេលគ្នាដែរចូលវាយបងប្អូនយំដល់គ្នាគេវាយគេងាប់4សតមួយចក្រក្រោយគឺឈឺតាឈឺធ្វើឲ្យយើងឈឺមិនអាចធ្វើយើងបានទេមាន Altinasial ឈឺលំមកទៅជួយគ្នាយើងមិនធ្វើទុកឲ្យឈឺនៅកណ្ដាលកណ្ដាលម្នាក់ឯងនៅក្នុងការទៅប្រតិបែបនេះឈឺចង់តតអូនមែនទេចង់វាយកូនចៅឲ្យខ្ទេចកំសរីរីរីអត់មិនឡើយឡោះនៅម្ដាយដូចខ្ញុំដែរឈឺតបឡត់ឬក៏តបចោហេតឬក៏តបម៉ាសាតែឈឺកំពុងតែកត់ໄວដែរជីជាអត់មិនឡើយអាកូនថែងមកអូខេអូនអាគេដែរអូខេអូយើងមែនទេអូខេអូខុយរកអូត្រូវតាយ៉ាងម៉េចណាតែមិនអាចខត់ម៉ាសាពីការវាយបទាយកតាមដងជាមួយនឹងការលក់ជីវិតពីតេងអាល់ទីណាស៊ីលដាក់លេខសោងានភ្លាមភ្លាមជាមួយនឹងការវាយបទាយអាចិតវាយបទាយហ្នឹងគ្រប់លុយទិញកភ្លើងផៅទៀតយកមកពុបប្រវល់ដាក់6គ្រាប់ច្រោកទាំង I am the cowboy